ស <tutly> ុន <melodic00> ្ទរកថាគីទីមេត្រីមេបញ្ជាការយោធារបស់អ៊ុយក្រែនបានបញ្ជាក់នៅថ្ងៃពတ်សប្តាហ៍នេះថាយោធាអ៊ុយក្រែននឹងធ្វើឲ្យស្ថានភាពនៅสมរភូមិមានស្ថិរភាពឡើងវិញនៅក្នុងពេលឆាប់ៗខាងមុខនេះហើយក៏បានបញ្ជាក់អំពីផែនការនៃការបង្កើតអង្គភាពវិបោនៅចុងឆ្នាំ2024ផងដែរនេះបាទតាមការជាងផ្សាយពីទីតាំងលិសាប៉ាដាមិនរ៉យទ័រ ម euh, េបញ no ្ជាការកងពលមួយរូបនៃយោធាអ៊ុយក្រែនបាននិយាយកាលពីថ្ងៃពុទ្ធសប្តាហ៍នេះថាយោធាអ៊ុយក្រែននឹងធ្វើឱ្យស្ថានភាពនៅសមរភូមិមានស្ថិរភាពឡើងវិញឆាប់ៗនេះហើយមានបំណងបង្កើតអង្គភាពធ្វើប្រតិបត្តិការវិបោកនៅច ong ឆ្នាំ2024នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី7ខែមីនាឆ្នាំ2024នៅក្នុងការអត្ថាធិប្បាយតាមទូរទស្សន៍លោក Alexander Pavlik ដែលដឹកនាំកងទ័ពជើងគោកថ្មើរជើងនេះបានបញ្ជាក់ថា យើងនឹងធ្វើឲ្យស្ថានភាពមានស្ថិរភាពក្នុងពេលដ៏ខ្លីហើយធ្វើអ្វីគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីរៀបចំកងទ័ពឲ្យបង្កើនសមត្ថភាពវិលុកដំដំយកទឹកដីមកវិញលោកប៉ូលីកបានបញ្ថែមថាការងារបច្ចុប្បន្នគឺសម្ដៅថយដកអង្គភាពយោធាដែលបាត់បង់សក្តានុពលហើយស្ដារសមត្ថភាពពួកគេឡើងវិញដើម្បីបងកើតជាកងកម្លាំងសម្រាប់សកម្មភាពវិបោកនៅឆ្នាំនេះកុបបញ្ជាក់ថារយៈពេល9ខែនៃការធ្វើសង្គ្រាមដែលមានស្ថិរភាពនៅតំបន់ជុំមុខភ ieck រ៉ាន់កងកម្លាំងអ៊ុយក្រែនបានជួបប្រទះ កាដកថយចេញពីទីក្រុងអ៊្វីឌីកាដែលស្ថិតនៅ phía ខាងកើតក្រោយធ្លាក់ទៅលើដៃរុស្ស៊ីកាលពីដំណាច់ខែគຸមខែ